បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះផងដែរខ្ញុំបាទនឹងមានសាច់រឿងថ្មីមួយទៀតហើយមកចែកជូនប្រិយមិត្តទាំងអស់គ្នាដើម្បីស្ដាប់កម្សាន្តតែមុននឹងចូលដល់សាច់រឿងខ្ញុំក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទផងឬពាក្យពេចន៍ណាដែលមិនសមរម្យក៏សូមអធ្យាស្រ័យផងសាច់រឿងនេះនិយាយអំពីក្រុមចាស់ម្នាក់ដែលគេមកចូលសួរជាច្រើនអ្នកហើយដែលគាត់មិនព្រមយកហើយដល់ពេលយូរឆ្នាំហ្នឹងទៅគឺគាត់បានឆ្លាញ់គ្នាជាមួយនឹងជាងម៉ាស៊ីនត្រជាក់ហើយក៏បានរៀបការរស់នៅជាមួយគ្នារហូតចឹងទៅតោះកុំឲ្យនៅខាតពេលយូរបងប្អូនចូលទៅដល់សាច់រឿងទាំងអស់គ្នាបងស្រីភាគាត់ជាក្រមុំចាស់ហើយគាត់ជាគ្រួសារអ្នកមានម្នាក់ហើយឪពុកម្ដាយរបស់បងស្រីភាសុទ្ធតែជាអ្នករកស៊ីបងប្អូនចាប់តាំងពីគ្រួសារក្រក្រៃរហូតក្លាយជាអ្នកមានប្រាក់ទ្រព្យសម្បត្តិច្រើនតសពថ្ងៃចឹងទៅបងប្អូនហើយនៅក្នុងគ្រួសារហ្នឹងគឺមានតែបងស្រីភាតែម្នាក់ឯងទេបងប្អូននៅក្នុងគ្រួសារហ្នឹងគឺបងស្រីភាគឺជាកូនទូលណាបងប្អូនតាំងពីដើមឡើយគឺមានគេចង់បានបងស្រីភាជាច្រើនអ្នកចឹងដែរបងប្អូនប៉ុន្តែបងស្រីភាគាត់មិនពេញចិត្តគាត់ចេះតែប្រកែកថាមិនទាន់ចង់បានទេហើយឪពុកម្ដាយរបស់បងស្រីភាហ្នឹងគឺគាត់ទាំងពីរនាក់ពិបាកចិត្តមែនតើបងប្អូនគាត់ថាមានកូនមួយហើយគឺនៅក្រមុំចាស់ទៀតគឺគាត់ទាំងពីរនាក់ពិបាកចិត្តមែនតើអ្នកណាក៏មិនយកអ្នកណាក៏មិនយកហើយអ្នកណាក៏មិនពេញចិត្តនៅរហូតមានឈ្មោះថាក្រមុំចាស់ចឹងទៅបងប្អូនហើយបងស្រីភាគាត់មិនសូវជាដើរចេញក្រៅនោះទេគឺគាត់នៅតែក្នុងបន្ទប់របស់គាត់ទេហើយបើកតែម៉ាស៊ីនត្រជាក់មិនដើរឲ្យត្រូវថ្ងៃម្ដងណាទេបងប្អូនហើយនៅថ្ងៃមួយបងប្អូនម៉ាស៊ីនត្រជាក់នៅក្នុងបន្ទប់របស់បងស្រីភាក៏បានខូចហើយបងស្រីភាហ្នឹងក៏គាត់បានហៅជាងម៉ាស៊ីនត្រជាក់ឲ្យមកមើលម៉ាស៊ីនត្រជាក់របស់គាត់ដែលខូចនៅពេលដែលជាងម៉ាស៊ីនត្រជាក់មកដល់បងប្អូនគាត់ក៏បានជួយឆែកមើលម៉ាស៊ីនត្រជាក់តាមបែបជាងចឹងទៅហើយបងស្រីភាហ្នឹងបាននិយាយលេងជាមួយនឹងបងប្រុសជាជាងម៉ាស៊ីនត្រជាក់រហូតទាល់តែម៉ាស៊ីនត្រជាក់ធ្វើហើយបងប្អូនហើយបងស្រីភាបានសួរធ្វើម៉ាស៊ីនត្រជាក់អស់ថ្លៃប៉ុន្មានហើយបងប្រុសជាងម៉ាស៊ីនត្រជាក់ហ្នឹងក៏ឆ្លើយប្រាប់បងស្រីភាវិញថាជួសជុលអស់$10ទេបងហើយនៅពេលនោះបងស្រីភាគាត់ក៏បានឲ្យ$20ហើយបងប្រុសជាងម៉ាស៊ីនត្រជាក់បានប្រាប់បងស្រីភាថាឲ្យលុយខ្ញុំលើសហើយបងស្រីភាបានតបវិញថាមិនលើសទេគឺខ្ញុំឲ្យបងយកចុះមិនបាច់ឲ្យខ្ញុំវិញទេហើយចាប់តាំងពីបានស្គាល់បងជាងម៉ាស៊ីនត្រជាក់មកដូចជាចូលចិត្តបងជាងម៉ាស៊ីនត្រជាក់នឹងមែនតើបងប្អូនតែនៅថ្ងៃមួយបងស្រីភាបានហៅបងជាងម៉ាស៊ីនត្រជាក់ហ្នឹងឲ្យមកផ្ទះរបស់គាត់ម្ដងទៀតតែម៉ាស៊ីនត្រជាក់របស់គាត់មិនបានខូចទេគឺបងស្រីភាចង់ជួបនឹងនិយាយលេងហើយចង់ស្គាល់ឈ្មោះបងប្រុសជាងម៉ាស៊ីនត្រជាក់ហ្នឹងហើយបងប្រុសជាងម៉ាស៊ីនត្រជាក់ហ្នឹងគឺគាត់ក៏មកហើយនៅពេលដែលបងប្រុសជាងម៉ាស៊ីនត្រជាក់មកដល់គាត់ក៏បានសួរបងស្រីភាសួស្ដីបងម៉ាស៊ីនត្រជាក់ខូចអីដែរបងហើយបងស្រីភានោះក៏បានប្រាប់បងជាងម៉ាស៊ីនត្រជាក់ថាម៉ាស៊ីនត្រជាក់ខ្ញុំមិនខូចទេបងខ្ញុំចង់ឲ្យបងមកនិយាយលេងជាមួយខ្ញុំហើយខ្ញុំចង់ស្គាល់ឈ្មោះរបស់បងឯងផងហើយបងជាងម៉ាស៊ីនត្រជាក់ក៏បានប្រាប់ឈ្មោះរបស់គាត់ឲ្យបងស្រីភាបានដឹងហើយបងប្រុសជាងម៉ាស៊ីនត្រជាក់នោះឈ្មោះបងប្រុសសំណាងហើយបងស្រីភាក៏បានសួរពីប្រវត្តិការងាររបស់បងប្រុសសំណល់នឹងដែរថានៅស្រុកគាត់ធ្វើអីរកអីហើយឪពុកម្ដាយធ្វើអីដែរចឹងទៅបងប្អូនគឺគាត់បាននិយាយគ្នាយូរមែនតើ
ហើយបងស្រីភៀងក៏និយាយលេងជាមួយនឹងបងប្រុសសំណាងរហូតចឹងទៅហើយក៏បានសួរពីរឿងផ្ទាល់ខ្លួនរបស់បងប្រុសសំណាងដែរថាបងសំណាងឯងនៅទំនេរឬក៏មានប្រពន្ធហើយក៏បានសួរជាហូហែចឹងទៅហើយបងប្រុសសំណាងក៏បានប្រាប់ពីដើមដល់ចប់ចឹងទៅថាគាត់កូនអ្នកកសិករគ្រួសារអ្នកក្រគ្មានប្រពន្ធកូននោះទេក្រដូចខ្ញុំចឹងគ្មានអ្នកណាគេយកខ្ញុំធ្វើជាប្តីទេគេខ្លាចលំបាកព្រោះខ្ញុំជាកូនអ្នកក្ររកព្រឹកខ្វះល្ងាចអញ្ចឹងទៅហើយនៅពេលនោះដែរបងស្រីភាបានប្រាប់បងប្រុសសំណាងទៀតថាខ្ញុំពេញចិត្តនឹងបងសំណាងតើបងសំណាងគិតមិនដែរហើយបងសំណាងក៏គាត់និយាយតបទៅបងស្រីវិញថាខ្ញុំមិនហ៊ានគិតលើហើយបងស្រីភាក៏និយាយទៀតថាខ្ញុំមិនគិតលើមានក្រទេឲ្យតែមានគំនិតរកស៊ីនោះគឺខ្ញុំពេញចិត្តហើយរឿងទ្រព្យសម្បត្តិនឹងវាបានមកតាមក្រោយទេហើយបងប្រុសសំណាងគាត់ក៏បាននិយាយទៅកាន់នឹងបងស្រីភាថាខ្ញុំមិនហ៊ានទេខ្ញុំក្រណាស់ខ្ញុំត្រឹមតែជាជាងម៉ាស៊ីនត្រជាក់មករស់ទេហើយបងស្រីភាបានប្រាប់ឪពុកម្ដាយរបស់គាត់ថាបងស្រីភាហ្នឹងគឺគាត់ពេញចិត្តនឹងបងប្រុសសំណាងជាជាងម៉ាស៊ីនត្រជាក់ដែលមកធ្វើម៉ាស៊ីនត្រជាក់នៅផ្ទះរបស់គាត់រាល់ថ្ងៃចឹងទៅហើយឪពុកម្ដាយរបស់បងស្រីភាក៏គាត់មិនបានថាអីឲ្យបងភាដែរបងប្អូនធ្វើម៉េចឲ្យតែកូនមានគ្រួសារចឹងទៅក៏គាត់មិនស្អប់ខ្ពើមនឹងបងប្រុសសំណាងដែរឲ្យតែបងស្រីភាពេញចិត្តគឺឪពុកម្ដាយគាត់គឺតាមបងស្រីភាទាំងអស់ព្រោះអីគាត់មានកូនតែមួយទៀតបងប្អូនចាប់តាំងពីពេលនោះមកគឺថាបងស្រីភាលែងនៅម្នាក់ឯងទៀតហើយគឺបងស្រីភាមានគូនឹងគេហើយលែងអបសុខទៀតហើយបងប្អូនព្រោះបងស្រីភាហ្នឹងគាត់នៅអបសុខយូរពេកចឹងថាសំណាងមនុស្សមើលមិនឃើញទេបងប្អូនគឺបងជាងសន្តិជៈចឹងកូនអ្នកស្រែកូនអ្នកចំការកូនអ្នកក្រធ្វើជាសន្តិជៈតាមផ្ទះគេចឹងទៅដល់ពេលឥឡូវមានអីចូលនឹងបងស្រីភាដូចជាគូចឹងគូបងស្រីភាហើយក៏ជាសំណាងរបស់បងប្រុសសំណាងដែរតែបានបងស្រីភាជាកូនអ្នកមានបងប្អូនហើយសប្តាហ៍ថ្ងៃគឺគាត់រឹតតែមានទៀតព្រោះអីបងប្រុសសំណាងហ្នឹងគឺជាជាម៉ាស៊ីនត្រជាក់ហើយគាត់បើកហាងម៉ាស៊ីនត្រជាក់ហើយនឹងមានកូនចៅគាត់ចឹងទៅហើយបងប្រុសសំណាងគឺគាត់លែងហត់ហើយគាត់មានកូនចៅគ្រប់គ្រងចឹងទៅគាត់គ្រប់គ្រងកូនចៅចឹងទៅគឺចាំតែយកលុយប្រហែលតែកូនចៅឲ្យធ្វើហើយគឺគាត់ដូចបាក់ហើយពីអ្នកបងស្រីភាគឺគាត់បានចាប់ដៃគ្នាប្រឹងរកស៊ីរហូតចឹងទៅបងប្អូនបាទសាច់រឿងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយក៏សូមខន្តីអភ័យទោសផងពាក្យពេចន៍ណាដែលមិនសមរម្យឬក៏មិនជាច្បាស់លាស់ត្រង់ណាក៏សូមខន្តីដល់ខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលា